ាច់ការបរិយមផលមានខ្វាយការបរិយមគ្រប់យុទ្ធផលមានខ្វាយការពេលដែលយើងចេញទៅយើងខ្វាយការដៃយើងដាប់ចេះអានេះចេញទៅម្ដងឡើយនេះបានវាចេះចឹងអោះមួយហ៊ូពីរហ៊ូដល់ជើងពីរដៃមួយហ៊ូហ៊ូពីរហ៊ូហ៊ូដល់ជើងលងហិន3ដៃ1ហ៊ូហ៊ូហ៊ូ2ហ៊ូហ៊ូហ៊ូដល់ជើងទៀត1ហ៊ូ2ហ៊ូដល់ជើង2ដៃ1ហ៊ូហ៊ូ2ហ៊ូហ៊ូដល់ជើងលងហិន1